េសព្រុយនេះគឺជាប្រទេសមួយគូដែលមានសន្តានគូនឹងផ្ទៃដីគូតូចប្រទេសព្រុយនេះគូមានព្រំប្រទល់ទឹកដីគូជួបទៅនឹងប្រទេសម៉ាឡេស៊ីគូមានព្រំប្រទល់ជួបទៅនឹងឈូងសមុទ្រចិនខាងលិចផ្ទៃដីសរុបគូរបស់ប្រទេសព្រុយនេះគូមានចំនួន55,765គីឡូម៉ែត្រប្រទេសព្រុយនេគឺជាប្រទេសមួយគូដែលគូទូចគូលំដាប់លេខ2គូបន្ទាប់ពីប្រទេសគូសិង្ហបុរីគូនៅក្នុងគូតំបន់អាស៊ានប្រទេសព្រុយនេគូមានរាជធានីឈ្មោះគូបណ្ដាបណ្ដាសារីគូពីកាវ៉ាន់ប្រទេសព្រុយនេគូមានប្រជាជនសរុបគូចំនួនគូ400,000នាក់ក្នុងនោះផងដែរ 66% គូជាជនជាតិម៉ាឡេនិង 11% គូជាជនជាតិចិននិង 23% គូជាជនជាតិផ្សេងៗទៀតប្រទេសព្រុយនេគូភាគច្រើនគូគឺជាអ្នកគោរពគូសាសនាអ៊ីស្លាមគូនៅមានសាសនាផ្សេងៗទៀតគូដូចជាសាសនាព្រះពុទ្ធគូសាសនាគ្រីស្ទគូភាសាប្រើប្រាស់ផ្លូវការគឺភាសាគូម៉ាឡេហើយក៏នៅមានគូភាសាផ្សេងៗទៀតគូដូចជាភាសាចិនគូភាសាអង់គ្លេសជាដើមប្រទេសព្រុយនេគូបានប្រកាន់គូយកគូនៅរបបគ្រប់គ្រងប្រទេសប្រទេសព្រុយនេគូបានប្រកាន់យករបបគូគ្រប់គ្រងប្រទេសគឺរបបគូរាជាធិបតេយ្យគូដែលជារបបគូមានព្រះមហាក្សត្រគូសោយរាជគូជាព្រះប្រមុខរដ្ឋគូនឹងមានគូប្រធានប្រធានាធិបតីគូដែលជាអ្នកដឹកនាំគូកិច្ចការរដ្ឋបាលរបស់ប្រទេសជាតិគូទាក់ទងទៅនឹងនយោបាយគូនឹងទង់ជាតិគូរបស់ប្រទេសគូព្រុយនេគូមានដូចជាពួរសគូនឹងពួរខ្មៅគូតំណាងឲ្យគូព្រះប្រមុខរដ្ឋគូរបស់ប្រទេសព្រុយនេពួរលឿងគឺតំណាងឲ្យព្រះមហាក្សត្រគូរីឯរូបសញ្ញាគូបោះត្រាគឺគូតំណាងឲ្យផែនដីគូរបស់ប្រទេសព្រុយនេគូនៅថ្ងៃទី23ខែកុម្ភៈគឺជាថ្ងៃទីវាគូឯករាជ្យជាតិគូរបស់ប្រទេសព្រុយនេផ្កាដែលតំណាងឲ្យប្រទេសព្រុយនេគឺផ្កាគូដែលមានគូសន្តានពូលឿងផ្កាដែលតំណាងឲ្យប្រទេសគូព្រុយនេគឺផ្កាស្បៃលឿងគូទាក់ទងទៅនឹងគូសេដ្ឋកិច្ចគូពាណិជ្ជកម្មគូប្រទេសព្រុយនេមានរូបិយប័ណ្ណគឺលុយដុល្លារព្រុយនេព្រុយនេគឺជាប្រទេសមួយគូដែលគូមានសេដ្ឋកិច្ចគូជឿនលឿនគូនៅក្នុងតំបន់គូអាស៊ានគូដែលមានការគូរីចម្រើនខ្លាំងគូសេដ្ឋកិច្ចគូពឹងផ្អែកគូទាំងស្រុងគូទៅលើការលក់គូចេញគូនៅប្រេងឆៅគូដែលជាកត្តាសេដ្ឋកិច្ចសំខាន់គូសម្រាប់គូទ្រទ្រង់គូសេដ្ឋកិច្ចរបស់ប្រទេសព្រុយនេគូតំបន់ដែលសំខាន់ជាងគេបំផុតគូនៅក្នុងប្រទេសព្រុយនេគូដែលជាតំបន់ផលិតប្រេងឆៅគូនំចិញគូតំបន់គូសូរីគូគ្រូឌីគូដែលជាទីក្រុងគូដែលផលិតប្រេងឆៅគូធំជាងគេគូនៅក្នុងប្រទេសព្រុយនេគូក្នុងការគូកសាងចំណូលគូឲ្យសេដ្ឋកិច្ចជាតិគូរបស់ប្រទេសព្រុយនេមានការរីចម្រើន
រទេសប្រ៊ុយណេគូនាំចូលគូដូចជាផលិតផលគូសំខាន់សំខាន់គូមានដូចជាគ្រឿងយន្តគ្រឿងចក្រគូគ្រឿងគូអគ្គិសនីគូគ្រឿងអេឡិចត្រូនិកគូអង្គរផ្លែឈើគូទីកន្លែងដែលសំខាន់សំខាន់គូនៅក្នុងប្រទេសប្រ៊ុយណេគូមានដូចជាតំបន់គូកំពុងគូអាយើគឺជាឈ្មោះតំបន់គូដែលគូពោពេញទៅដោយទឹកគូធំល្វឹងល្វើយឬក៏ហៅម្យ៉ាងទៀតថាគឺជាភូមិទឹកគូដែលជាតំបន់មួយដែលល្បីល្បាញជាងគេគូនៅក្នុងប្រទេសប្រ៊ុយណេហើយក៏ជាភូមិទឹកគូដែលធំជាងគេគូនៅលើពិភពលោករមណីយដ្ឋានគូស្ពានយោលគូអាកាសគូដែលជាកន្លែងទេសចរគូសម្រាប់ភ្ញៀវគូជាតិរបស់ប្រ៊ុយណេនិងភ្ញៀវគូអន្តរជាតិគូទៅកំសាន្តគូស្ពានយោលនេះគឺជាស្ពានមួយគូដែលគូវែងគូនឹងធំជាងគេគូនៅលើពិភពលោកព្រឹត្តិការណ៍ដែលសំខាន់សំខាន់គូដែលកើតមានឡើងគូនៅក្នុងប្រទេសប្រ៊ុយណេគូមានដូចជានៅក្នុងកំឡុងពេលគូសតវត្សទី15គូសតវត្សទី19គូប្រទេសប្រ៊ុយណេគូបានក្លាយជាអាណាចក្រប្រ៊ុយណេគូនៅថ្ងៃទី17ខែកញ្ញាគូឆ្នាំ1888រដ្ឋប្រ៊ុយណេគូត្រូវបានការពារគូដោយចក្រភពអង់គ្លេសក្នុងកំឡុងឆ្នាំ1941គូដល់ឆ្នាំ1945ប្រទេសជប៉ុនគូបានកាន់កាប់គូប្រទេសប្រ៊ុយណេទាំងស្រុងនៅថ្ងៃទី1គូខែមករាគូឆ្នាំ1984គូចក្រភពអង់គ្លេសគូបានប្រគល់ឯករាជ្យគូបរិបូរណ៍ទាំងស្រុងគូឲ្យមកប្រទេសប្រ៊ុយណេវិញនៅថ្ងៃទី7គូខែមករាគូឆ្នាំ1984ប្រទេសប្រ៊ុយណេគូបានក្លាយជាសមាជិកគូនៃគូអង្គការអាស៊ានគូយោងតាមការស្រាវជ្រាវគូនឹងធ្វើជំរឿននៅក្នុងឆ្នាំ2015គូប្រទេសប្រ៊ុយណេគូមានចំនួនប្រជាជនសរុបគូចំនួន400,000នាក់